សួស្តីបងប្អូនប្រុសស្រីទាំងអស់គ្នាជួបជាមួយនឹងនាងខ្ញុំទូចស៊ីណូនទៀតហើយបងប្អូនថ្ងៃនេះខ្ញុំយកពាក្យខ្លះៗយកមកចែករំលែកដល់បងប្អូនគឺថាវាតាក់ទងនឹងទឹកភ្លៀងឬមួយទឹកធ្លាក់ជោគជាំដីហ្នឹងបងប្អូនឬមួយទឹកជំនន់អ្វីដែលថាទឹកហូរហៀដល់មានទឹកលិចទឹកអីហ្នឹងបងប្អូនឥឡូវនេះបងប្អូនមើលនៅក្នុងអ៊ីក្រង់របស់នាងខ្ញុំខាងឆ្វេងដៃខ្ញុំចង់យកពាក្យអស់នេះយកមកចែករំលែកដល់បងប្អូនជាពិសេសបងប្អូនដែលថាចូលចិត្តរៀនភាសាអង់គ្លេសជាមួយនឹងនាងខ្ញុំទូចស៊ីណូនមុននឹងចែករំលែកបងប្អូនសូមបងប្អូនជួយ share វីដេអូរបស់នាងខ្ញុំទៅដល់អ្នកផ្សេងទៀតចែករំលែកវីដេអូរបស់នាងខ្ញុំនេះជាមួយអ្នកផ្សេងទៀតក្នុងសហគមន៍របស់យើងបងប្អូនឥឡូវនេះបងប្អូនពាក្យទី1 flood ហ្នឹងគឺថាទឹកជំនន់ឬមួយទឹកលិចនឹងបងប្អូនគេហៅថា flood ពាក្យទី2បងប្អូន rain ហ្នឹងគឺថាភ្លៀងពាក្យទី3 downpour អាហ្នឹងគឺថាទឹកធ្លាក់ជោគជាំហ្នឹង it was a downpour last night ឥឡូវពាក្យទី4 deluge ហ្នឹងគឺថាភ្លៀងធ្លាក់ខ្លាំងឬមួយទឹកជំនន់ហ្នឹងគេហៅថា deluge ឬមួយទឹកធ្លាក់ខ្លាំងមែនតើណាបងប្អូនដូចនៅទីក្រុងភ្នំពេញយើងធ្លាក់មកដូចមេឃនឹងខឹងយើងអញ្ចឹងបងប្អូន deluged ឥឡូវពាក្យទី5បងប្អូន drain ហ្នឹងគឺថាបង្ហូរទឹកឬមួយយើងអាចប្រើជា noun ក៏បានដែរគឺថា loo ណាបងប្អូនឥឡូវបងប្អូនពាក្យទី6 drainage system គឺថាប្រព័ន្ធ loo របស់យើងហ្នឹងឥឡូវពាក្យទី7បងប្អូន soaked វាមាន ed at the end of pronunciation របស់វាដូចមាន t ពីក្រោយអញ្ចឹងពាក្យនេះគឺថាត្រាំទឹកឬមួយទឹកវាសទឹកយើងខ្លាំងហ្នឹងបងប្អូន soaked ពាក្យទី8បងប្អូន drenched អានឹងសើមទឹកsoak ហើយនឹង drench ហ្នឹងវាស្រដៀងគ្នាបងប្អូន drench ដូចថាភ្លៀងធ្លាក់មកលើយើងណាឬមួយអ្នកណាគេបាច់ទឹកយើងឡើងចូលជាប់ខ្លួនពេញហ្នឹងណាសើមសទឹកពេញហ្នឹងគេហៅថា drenched បើ soak មួយប្រើអញ្ចឹងដែរបងប្អូនប៉ុន្តែភាគច្រើនដូចថាយើងត្រាំនេះត្រាំនោះទៅត្រាំអង្គឬមួយត្រាំស្អីក៏ដែរ soaked a vegetable ឬមួយ soaked the rice អាហ្នឹងវាប្រើនៅពេលជាមួយអ្វីមួយបងប្អូនដល់ drench ភាគច្រើនដូចថាសន្ទឹកយើងនេះទឹកភ្លៀងខ្លាំងI was drenched with water yesterday from the rain អានឹងចឹងបងប្អូនពាក្យទី9បងប្អូន submerged អានឹងលិចទឹកដូចថាយើងឃើញរថយន្តឬមួយអ្វីតែថាលិចទឹកនឹង submerged in water I saw a lot of motorcycles last night from the heavy rain they were submerged in water ឥឡូវពាក្យទី10បងប្អូន overflow អានឹងដូចថាទឹកនឹងវាហូរហៀខ្លាំងពេកទៅវាទៅដល់លិចទឹកទៅបែកខាងនេះបែកខាងនោះយ៉ាងទៅបងប្អូន the overflow of the river ឬមួយ the overflow of the drainage system caused a flood in the city អានឹង overflow បងប្អូនឬមួយ the overflow of blessing from God I feel that I am very blessed ឬមួយ very lucky overflow គឺតាមទឹកហូរហៀឬមួយយើងបានព្រះពរមកពីព្រះហើយព្រះពរផ្ដល់ឲ្យយើងបងប្អូនយើងនេះមានព្រះពរមកពីព្រះច្រើនមែនតើអានឹងហូរហៀ overflow ឥឡូវពាក្យទី11 monsoon គឺថារដូវវស្សានឹងបងប្អូនរដូវវស្សាពេលមានភ្លៀងធ្លាក់ច្រើននឹងគេហៅថា monsoon ឬមួយខ្យល់ monsoon អីហ្នឹងបងប្អូនប៉ុន្តែភាគច្រើនបងប្អូនឲ្យតែប្រើពាក្យ monsoon មានន័យថាទឹកធ្លាក់ខ្លាំងមែនតើឬមួយពេលនឹងឯងតែភ្លៀងជាប់គ្នា2 3 4 5យប់ឬមួយមួយទឹកជាប់គ្នានឹងគេហៅថា monsoon ឥឡូវពាក្យទី12បងប្អូន stream ស្ទឹងទឹកឬមួយទឹកហូររ៉េចឬមួយទឹកហូរខ្លាំងហ្នឹងគេហៅថា stream បងប្អូនដូចទឹកហូរពីភ្នំកូលែនអាហ្នឹងគេហៅ stream the stream of water flow is very cool and refreshing you just want to take a dip in the stream អាហ្នឹងគេថាយើងឃើញទឹកភ្នំអូណាបងប្អូនហើយវាត្រជាក់ខ្យល់រំភើយមកហើយយើងចង់ទៅងូតទឹកបន្តិចតួចបងប្អូន the stream of water ឥឡូវពាក្យទី13បងប្អូន torrential downpour ហ្នឹងគឺថាភ្លៀងធ្លាក់ខ្លាំងបងប្អូន torrential downpour អាហ្នឹងគឺថាភ្លៀងធ្លាក់ជោគ
ជាប់ដីហើយធ្វើឲ្យទឹកលិចទឹកបាក់អីហ្នឹងបងប្អូនយើងដូចថាបងអូនថ្លៃខ្ញុំហើយនឹងក្រុមគ្រួសារខ្ញុំចង់ទៅលេងនៅប៉ែកអេសានៃបងប្អូនប៉ែកខាងចិត្តថៃបងប្អូនឆ្លងទៅជ័យដែនថៃដោយសារភ្លៀងវាខ្លាំងពេក the torrential downpour មានអ្នកខ្លះប្រាប់ថាកុំទៅដោយសារឡានវាល្អិលខ្លាំងហើយមានឡានភ្លុកតាមផ្លូវអីហ្នឹង due to the torrential downpour at that part of the country ឬមួយ province many people recommended us not to go or not to take the trip over there due to the heavy rain ឬមួយ due to the monsoon យើងចង់ប្រើពាក្យ torrential downpour ក៏បាន heavy rain គឺថាភ្លៀងធ្លាក់ខ្លាំងឬមួយ monsoon គឺថារដូវវស្សាហ្នឹងវាធ្លាក់ភ្លៀងខ្លាំងពេកអញ្ចឹងហើយយើងមិនអាចទៅណាដូចថាឡើងភ្នំកលែនអីទេដោយសារភ្លៀងខ្លាំងពេកវាអាចល្អិលឡានឬមួយល្អិលអីទៅយើងអាចមានគ្រោះថ្នាក់បងប្អូនឥឡូវនេះបងប្អូនពាក្យទី1ខ្ញុំចង់សារឡើងវិញហើយខ្ញុំនឹងដាក់ឃ្លាខ្លីៗនៅក្នុងប្រយោគអង់គ្លេសបងប្អូនដើម្បីចែករំលែកដល់បងប្អូនប្រុសស្រីដែលថារៀនភាសាអង់គ្លេសនឹងហើយខ្ញុំដាក់ part of speech នៅក្នុងអក្សរឬអ៊ីក្រង់នឹងដែរថា noun ឬមួយ verb ឬមួយអីហ្នឹងបងប្អូនពាក្យទី1 flood នេះគឺថាទឹកជំនន់The flood has made it very difficult and inconvenience for many travelers. Flood ហ្នឹងគឺថាទឹកជំនន់ឬមួយទឹកលិចហ្នឹង I saw a heavy flood in some area បងប្អូនពាក្យទី2 rain ហ្នឹងគឺថាទឹកភ្លៀងបងប្អូន rain គឺថាទឹកភ្លៀងធ្លាក់ពីលើមេឃនឹង rain We will see some rains ឬមួយ some rainfall during certain seasons ដូចខ្ញុំមកប្រទេសខ្មែរយើងខ្ញុំឃើញភ្លៀងធ្លាក់ខ្លះឬមួយបងប្អូនប្រទេសខ្លះបងប្អូនជាទូទៅក្នុងពិភពលោកយើងប្រទេសខ្លះដែលថាមានភ្លៀងធ្លាក់មកដោយប្រទេសខ្មែរយើងពេលដល់ខែភ្លៀងវាភ្លៀងធ្លាក់មកដោយសហរដ្ឋអាមេរិកដែរខែ4ខែ5បងប្អូនធ្លាក់ភ្លៀងច្រើននៅរដ្ឋខ្ញុំធ្លាក់ភ្លៀងច្រើន you know in the United States especially in my region in the month of April May we have a lot of rain ហ្នឹងគឺថាភ្លៀងនៅក្នុងខែ4ខែ5បងប្អូននៅសហរដ្ឋអាមេរិកជួនណាខែ6ដែរវាមានភ្លៀងធ្លាក់ខ្លាំងបងប្អូនឥឡូវពាក្យទី3 downpour គឺថាធ្លាក់ភ្លៀងនឹង it was a downpour last night ពីយប់មិញភ្លៀងធ្លាក់ខ្លាំងមែនតើ that's why we had a little flood in the city អញ្ចឹងហើយបានយើងមានដូចថាទឹកលិចឬមួយទឹកជំនន់តិចតួចនៅទីក្រុងភ្នំពេញយើងនឹង it was a downpour ឥឡូវបងប្អូនពាក្យទី4 deluge ហ្នឹងយើងអាចប្រើដូចពាក្យ downpour ចឹងបងប្អូនគឺថាពាក្យមួយទៀតដែលថាភ្លៀងធ្លាក់ជោគជាំដី it was a deluge last night that's why you can see the flood all over the street ពីម្សិលមិញដោយសារភ្លៀងធ្លាក់វាខ្លាំងពេកបងប្អូនមើលទៅបងប្អូនឃើញភ្លៀងធ្លាក់ខ្លាំងពេកឥឡូវវាលិចទីក្រុងភ្នំពេញទិញទួចហ្នឹងបងប្អូនឥឡូវពាក្យទី5 drain ហ្នឹងគឺថាបង្ហូរទឹកដូចថាមានលូមានអីទៅវាអាចបង្ហូរទឹកចូលក្នុងលូ it would be very helpful if the drain would take all of the water and bring it somewhere to the filter or to the ocean or to the river somewhere so that the city would not be flooded អានឹង drain គឺថាបង្ហូរបើសិនជាយើងមានប្រព័ន្ធបង្ហូរទឹកទៅឯណាដើម្បីកុំឲ្យលិចវាល្អមែនទែននៅក្នុងទីក្រុងឥឡូវបងប្អូន drainage system លេខ6 drainage system គឺថាប្រព័ន្ធលូនៅកន្លែងខ្លះប្រព័ន្ធលូល្អបងប្អូន drainage system ដូចថាបរិយពេញហួតនៅកន្លែងបងប្អូនថ្លៃខ្ញុំនៅបងប្អូនកម្រលិចអញ្ចឹងបងប្អូនដោយសារប្រព័ន្ធលូទឹករបស់បរិយហ្នឹងគេធ្វើល្អកន្លែងគាត់អត់លិចទឹកទេបងប្អូនអានឹងថា drainage system ប្រព័ន្ធលូអត់ល្អគឺថាវាលិចហើយបងប្អូនបើសិនប្រព័ន្ធលូអត់ល្អវានឹងធ្វើឲ្យលិចបើប្រព័ន្ធលូល្អអត់លិចទេបងប្អូនឥឡូវពាក្យទី7 soaked ហ្នឹងគឺថាត្រាំទឹកបងប្អូនត្រាំទឹកយើងត្រាំនេះត្រាំនោះឬមួយពេលយើងភ្លៀងធ្លាក់មកខ្លាំង you will be soaked with water if you don't have an umbrella បើសិនជាយើងអត់មានឆ័ត្រទេបងប្អូនយើងនឹងសទឹកជ
ជោគជាប់ឬមួយយើងនឹងដូចត្រាំទឹកហ្មងបើសិនយើងអត់មានឆ័ត្រណា if you don't have an umbrella to use during the rainy season definitely you will be soaked in water or soaked with water បើសិនយើងអត់មានឆ័ត្រទទួលទេយើងនឹងសទឹកភ្លៀងហើយ soaked ហ្នឹងគឺថាត្រាំទឹកអូយបងប្អូនអាចប្រើថា I soaked my rice for maybe an hour before I cook or I soaked my let me see the vegetables ត្រាំនេះត្រាំនោះណាបងមកត្រាំអង្គឬមួយត្រាំបន្លែផ្លែឈើទុកវាសិនអញ្ចឹងបងប្អូនអានឹង soaked ឥឡូវបងប្អូនពាក្យទី8 drenched គឺថាសើមសន្ទឹកខ្លាំងនឹងបើសិនយើងសន្ទឹកខ្លាំងឬមួយសើមខ្លាំងមែនទែនគេហៅថា drenched បើសិនតែយើងអត់មានឆ័ត្រយើងដើរកាត់ភ្លៀងយើងនឹង be drenched if you are walking in the rain you will be drenched with water you will be drenched with the heavy rainfall បើសិនតែយើងដើរកាត់ភ្លៀងណាមកពីសាលាឬមួយមកពីណាក៏ដោយយើងអត់មានភ្លៀងយើងអត់មានអាវភ្លៀងឬមួយយើងអត់មានឆ័ត្រយើងនឹង drenched ហើយ drenched ហ្នឹងគឺថាជោកជាំលើទឹកឬមួយជោកជាំលើខ្លួនយើងដោយសារភ្លៀងវាច្រើនពេកហើយយើងអត់មានអីទទួលបងប្អូន you will be drenched with water if you don't have an umbrella or a raincoat drenched ហ្នឹងគឺថាសើមសន្ទឹកខ្លាំងមែនតើឥឡូវពាក្យទី9 submerged អានឹងលិចទឹកបងប្អូនលិចទឹក I saw some motorcycles ឬមួយ some cars were submerged in water or part of their engine were submerged in water so that's why their car ឬមួយ their motorcycle died on the street ពីយប់មិញបងប្អូនខ្ញុំឃើញថាម៉ូតូខ្លះឬមួយឡានខ្លះដោយសារវាលិចទឹកដល់លិចទៅវាចូលម៉ាស៊ីនណាដល់ចូលម៉ាស៊ីនឡានឬមួយចូលម៉ាស៊ីនម៉ូតូទៅវាលិចទៅដល់ហ្នឹងធ្វើឲ្យម៉ូតូឬមួយឡានហ្នឹងវាងាប់វាស្ទះទៅវាងាប់ឡានហ្នឹងវាងាប់ឯបងប្អូនវាលុត you know last night I witnessed some cars and also some motorbikes some motorcycle they were submerged in water ពីយប់មិញខ្ញុំឃើញឡានខ្លះហើយនឹងម៉ូតូខ្លះបងប្អូននៅកន្លែងBKK បងប្អូន BKK ហ្នឹងគឺថាបឹងបូកូឲ្យបងប្អូនខ្ញុំផ្លេចនេះបងប្អូនថ្លៃខ្ញុំប្រាប់ដែរតែខ្ញុំផ្លេចបាត់ហើយកន្លែងហ្នឹងសបោភពជនីយដ្ឋានក៏ឬមួយកន្លែងញ៉ាំនេះញ៉ាំនោះច្រើនបងប្អូនកន្លែងហ្នឹងគឺថាបរិវេណកន្លែងហ្នឹងសបោភពជនីយដ្ឋានច្រើនមែនតើកន្លែងហ្នឹងហើយនឹងកន្លែងអូរស័យបងប្អូនឃើញលិចទឹកមែនតើលិចទឹក submerged ឥឡូវបងប្អូនពាក្យទី10 overflow I could see the overflow of the water of course it caused some floods down the hill to be flooded because of the overflow of the drainage system it couldn't carry the water fast enough or the water did not drain into the drainage system fast enough so of course it caused a little bit of flood ឬមួយ overflow ហ្នឹងគឺថាទឹកហូរហៀពេកបងប្អូនឥឡូវពាក្យទី11 monsoon គឺថារដូវវស្សាឬមួយរដូវទឹកភ្លៀងធ្លាក់នឹងបងប្អូន during the monsoon season people do not recommend you to go up into Phnom Kolen the Golan mountain because and of course it can cause a lot of accidents on the road during the monsoon season people do not recommend for anyone to travel in that area because of the danger of the road ហ្នឹងឥឡូវបងប្អូនពាក្យទី12 stream បងប្អូនគឺថាទឹកហូរឬមួយទឹកស្ទឹងឬមួយទឹកហូររិចទឹកហូររិចក៏បានឬមួយទឹកហូរខ្លាំងហ្នឹងក៏យើងអាចប្រើ stream ដែរ The stream of water can cause erosion with the land ឬមួយ with the soil so the stream of water can cause an erosion with the soil and of course sometimes it can cause a landslide or a mudslide បើសិនទឹកនៅវាច្រើនពេកហូរវាច្រើនពេកវាអាចបាក់ដីឬមួយបាក់អីបងប្អូនដល់ទៅអាចឲ្យដីនឹងបាក់ទំនប់បាក់អីមកហើយអាចធ្វើឲ្យគ្រោះថ្នាក់មែនតើអានឹង stream or you can swim in the stream if the water is calm យើងអាចហែលទឹកនៅទឹកអូហូរមកណាបើសិនទឹកនឹងវាអត់ហូរមកខ្លាំងយើងអាចទៅ
ទៅលេងទឹកនឹងបាន if the stream is calm or the stream is not too overflow you can definitely swim or take a little dip in the stream ឥឡូវពាក្យទី13បងប្អូន torrential downpour នឹងថាភ្លៀងធ្លាក់ខ្លាំង during a torrential downpour people do not recommend you to go up in the mountain where it is very dangerous. You can flip over with your motorcycle or your car will flip over or have some kind of accident. ពេលភ្លៀងធ្លាក់ខ្លាំងបងប្អូនគេប្រាប់ថាកុំទៅឡើងភ្នំកលែនតាមឡានឬមួយតាមម៉ូតូយើងអាចមានគ្រោះថ្នាក់ឬមួយយើងទៅបែកខាងណាទៅថាភ្លៀងខ្លាំងទៅផ្លូវនឹងវាអត់ស្រួលធ្វើដំណើរទេ so ប្រជាជនខ្មែរយើងដឹងបងប្អូនទៅគេប្រាប់គ្នាទៅវិញទៅមកថាកុំទៅកន្លែងហ្នឹងដោយសារភ្លៀងខ្លាំងពេកហ្នឹង due to the torrential downpour, many people would not travel to different parts of the country, especially in the mountain area or where there's a lot of hills because you can get into an accident. អានឹងយើងការពារគ្រាន់បើជាងព្យាបាលបងប្អូន ឥឡូវនេះបងប្អូនខ្ញុំលាបងប្អូនសិនហើយខ្ញុំសង្ឃឹមថាបងប្អូនប្រុសស្រីទាំងអស់គ្នារៀនពាក្យខ្លះៗពីនាងខ្ញុំទូចស៊ីណូនហើយសូមបងប្អូនជួយចែករំលែកវីដេអូរបស់នាងខ្ញុំទៅដល់អ្នកផ្សេងទៀតដែលចូលចិត្តរៀនភាសាអង់គ្លេសហើយខ្ញុំសូមថ្លែងអំណរអគុណដល់បងប្អូនប្រុសស្រីដែលបានទស្សនាវីដេអូរបស់ខ្ញុំពីមុនមកដល់ចប់ហើយខ្ញុំសង្ឃឹមថាបងប្អូនប្រុសស្រីខ្លះដែលថារៀនភាសាអង់គ្លេសនឹងបានរៀនពាក្យជាមួយនឹងនាងខ្ញុំនេះពាក្យដែលថាតងនឹងភ្លៀងឬមួយលិចទឹកនឹងដោយចំណងជើងរបស់ខ្ញុំដាក់ថា a heavy downpour caused a lot of flooding in the city អានឹងតែភ្លៀងធ្លាក់យ៉ាងខ្លាំងវាបង្កឲ្យមានទឹកលិចនៅក្នុងទីក្រុងភ្នំពេញយើងហ្នឹងបងប្អូនទឹកលិចខ្លះឬមួយទឹកលិចខ្លាំងនៅក្នុងទីក្រុងរបស់យើងអរគុណច្រើនបងប្អូនជម្រាបលាជួបគ្នាលើក្រោយទៀតបងប្អូនបាយបាយ